English Error Part 4 ចឹងនៅ Part 3 ខ្ញុំបានបង្ហាញប្រយោគមួយគឺ I wanted to visit my friend but I forgot the address ចឹងប្រយោគហ្នឹងដែលខ្ញុំសួរថាតើមានកំហុសកន្លែងណាលើថ្ងៃនេះខ្ញុំនឹងបកស្រាយអំពីប្រយោគមួយហ្នឹងចឹងប្រយោគមួយហ្នឹងស្ដាប់ទៅវាអត់មានកំហុសទេប៉ុន្តែក្នុងការសរសេរប្រយោគនៅក្នុងការសរសេរប្រយោគមួយនេះគឺវាខ្វះនៅហៅថា comma ជាសញ្ញាក្បៀសដែលយើងដាក់រវាងប្រយោគ independent clause 2នៅក្នុងsentence តែមួយដោយយើងប្រើ conjunction but អញ្ចឹងនៅក្នុងការសរសេរបែបនេះគេត្រូវតែប្រើ comma នៅពីមុខ conjunction ដែលយើងហៅប្រយោគនេះថាជា compound sentence អញ្ចឹងការសរសេរត្រឹមត្រូវគឺយើងដាក់ comma នៅពីមុខ but ដែលប្រយោគនេះវានឹងក្លាយទៅជាប្រយោគត្រឹមត្រូវប៉ុន្តែក្នុងការលើកលែងខ្លះគេក៏អត់ចាំបាច់ប្រើ comma ដែរវាលើកលែងតែ independent clause ពីរហ្នឹងវាមានទំនាក់ទំនងគ្នាជិតស្និទ្ធដូចខ្ញុំនិយាយថា I came and I left អញ្ចឹងពាក្យថា I came and I left យើងអត់ចាំបាច់ប្រើ comma ទេដោយសារប្រយោគពីរហ្នឹងភ្ជាប់គ្នាដោយ conjunction មែនប៉ុន្តែវាជាប្រយោគដែលវាមានទំនាក់ទំនងគ្នាតួអង្គតែមួយ subject តែមួយហ្នឹងគាត់មកដល់ហើយគាត់ចាក់ចេញអញ្ចឹងវាអត់ចាំបាច់ត្រូវដាក់ comma ដើម្បីបង្ហាញពីភាពច្បាស់លាស់ឲ្យទៀតទេដោយសារវាមានពណ៌មានច្បាស់លាស់ហើយវាមានទំនាក់ទំនងគ្នាខ្លាំងនៅក្នុងប្រយោគមួយហ្នឹងអញ្ចឹងណាហើយមួយទៀតដូចជាប្រយោគដែលមាន compound predicate ក្នុងហ្នឹងឧទាហរណ៍ថា she sang and dance she sang and dance អញ្ចឹងដោយសារនៅនេះយើងមានប្រធានតែមួយហើយយើងមាន predicate ជា compound predicate មានកិរិយាសព្ទ sang ហើយនិង dance ដែលប្រយោគបែបនេះយើងអាចបាច់ប្រើ comma នៅជាមួយពាក្យ and ហ្នឹងទេអញ្ចឹងតែប្រយោគនេះមិនមែនជាប្រយោគ compound sentence ទេវាជា simple sentence ធម្មតាអញ្ចឹងយើងប្រើពាក្យ and មែនប៉ុន្តែប្រយោគហ្នឹងមិនមែនជា compound sentence ទេវាជា simple sentence ដោយសារតែវាមិនមាន independent clause ពីរភ្ជាប់គ្នាទេអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងអញ្ចឹងដើម្បីយល់ច្បាស់អំពីការប្រើប្រាស់វេយ្យាករណ៍ឲ្យបានត្រឹមត្រូវក្នុងការសរសេរលោកអ្នកអាចចុះឈ្មោះរៀនវគ្គសិក្សា understanding and using English grammar ដែលខ្ញុំបរៀនតាមរយៈ online រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃศุកร์វេលាម៉ោង6ដល់ម៉ោង7ល្ងាចអញ្ចឹងបើចង់សិក្សាសូមចុះឈ្មោះសិក្សាទាំងអស់គ្នានៅក្នុងវគ្គនេះដែលយើងកំពុងតែសិក្សាជារៀងរាល់ថ្ងៃអញ្ចឹងអញ្ចឹងជាចុងក្រោយខ្ញុំមានប្រយោគមួយទៀតដែលដាក់ជូនអ្នកនរគ្នាដើម្បីឲ្យអ្នកនរគ្នាយកទៅគិតថាតើប្រយោគនេះខុសឬត្រូវប្រយោគហ្នឹងគឺ I went to the store I bought some milk ម្ដងទៀត I went to the store I bought some milk អញ្ចឹងតើប្រយោគនេះខុសកន្លែងណាហើយបើខុសសូមជួយប្រាប់ផងថាវាខុសកន្លែងណាលោកអ្នកអាច comment នៅខាងក្រោមវីដេអូនេះហើយបើសិនអត់យល់ខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយ